រំនឹងជំរាបសួរប្រិមត្តានិយមតាមដានស្ដាប់ប្រមិញចំណេះដឹងផ្សេងៗតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាបទសម្ភាសន៍មេធាវីការពារក្តីលោករងឈុនដែលកូនក្តីកំពុងតែជាប់ខ្លួននៅពន្ធនាគារព្រៃសរបានទៅពេលថ្មីៗនេះលោករងឈុនបានបន្តពីទទួលសនាកិច្ចបាក់ខាងព្រំដែនបាក់ខាងកើតដែលនៅពេលថ្មីៗលោកបានធ្វើការរិះគន់ បាទពាក់ព័ន្ធជាមួយនឹងបញ្ហាព្រំដែនដែលលោកបានអះអាងយ៉ាងច្រើនពាក់ព័ន្ធជាមួយនឹងរឿងព្រំដែននេះរហូតបាទដល់ធ្វើឲ្យមានការចាប់ខ្លួនបាទនឹងត្រូវបានបញ្ជូនទៅកាន់បាទពន្ធនាគារព្រៃសរហើយត្រូវបានតុលាការបាទកាត់ក្តីរួចផងដែរបាទដូច្នេះក៏មកប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ Subscribe និងLike លោករងឈុនតំណាងក្រុមប្រឹក្សាខ្លមមើលកម្ពុជានឹងជាប្រធានសហភាពសហជីពកម្ពុជាដែលត្រូវបានសមាជិកកិច្ចចាប់ខ្លួនកាលពីយប់ថ្ងៃទី30មីនាត្រូវបានបាទសាលាដំបងរាជធានីភ្នំពេញចោទប្រកាន់បាទជាផ្លូវការនៅលើងាយថ្ងៃសៅរ៍បាននេះតែម្ដងពីបទល្មើសញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមតាមមេត្រា 2 អ្នកនាំពាក្យនៃសាលាដំបងរាជធានីភ្នំពេញនិងជាព្រះរាជអាជ្ញារងលោកកុចកំឡុងបានលោកបានប្រាប់តាមរយៈបាទ RVA ខ្មែរបាននៅលងាចថ្ងៃសៅរ៍ថាលោកបានថ្លែងក្រោយពីបានសាសួរទៅតាមនីតិវិធីរួចរាល់ចៅក្រុមស៊ើបសួរបាទសែនវិសុនបានសម្រេចឃុំខ្លួនលោករងឈុនជាបណ្ដោះអាសន្ន លោកបាសំសុគន្ធជាមេធាវីការពារក្តីឲ្យលោករងឈុនដែលបានផ្ដល់បទសម្ភារនៅក្រៅសាលាដំបងរាជធានីភ្នំពេញនៅលងាចថ្ងៃសៅរ៍នេះបានឲ្យដឹងថាតុលាការបានចោទប្រកាន់កូនក្តីរបស់លោកនេះបើគឺជារឿងមួយដែលមិនអាចទទួលយកបាននោះទេដោយកូនក្តីរបស់លោកមិនបានទៅញុះញង់អីនោះដែរលោកបានថ្លែងថាកូនក្តីរបស់ខ្ញុំ បានទៅធ្វើការងារសង្គមហើយអ្វីដែលលោកបានលើកឡើងនៅក្នុងបណ្ដាញទំនាក់ទំនងសង្គមរបស់លោកនោះគឺជាការរកឃើញរបស់គាត់ក៏ដូចជាការសម្ដែងនៅមតិដែលធានាដោយរដ្ឋធម្មនុញ្ញតែប៉ុណ្ណោះលោកសំសុគន្ធលោកបានលើកឡើងទៀតថានៅពេលដែលសួរដេញដោលនៅពេលនេះគឺតុលាការសួរកូនក្តីលោកបាទដែលឈ្មោះរងឈុន នៅតែបើអង្គហេតុមួយដែលពាក់ព័ន្ធជាមួយនឹងអង្គហេតុដែលលោករងឈុនបានចោះទៅខេត្តត្បូងឃ្មុំដែលគាត់បានចោះទៅមើលបើបង្គោលព្រំដែននៅតាមខេត្តនោះបាននឹងសេចក្តីថ្លែងការណ៍របស់លោករងឈុនដែលគាត់បានធ្វើការបាទដែលធ្វើនៅក្នុងថ្ងៃទី 26 ខែកក្កដាឆ្នាំ 2020ពាក់ព័ន្ធជាមួយនឹងបាទលទ្ធផលដែលលោករងឈុនបានចោះទៅរកឃើញ លោកបានប្រាប់បន្ថែមថាមកទល់នឹងពេលនេះខ្ញុំមិនទាន់មានភស្តុតាងឬឯកសារសំណុំរឿងយកមកសិក្សានៅឡើយទេប៉ុន្តែយើងព្យាយាមចម្លងឯកសារយកមកសិក្សានិងភស្តុតាងបន្ថែមដើម្បីដោះបន្ទុករបស់លោករងឈុនដើម្បីឲ្យមានសេរីភាពឡើងវិញបាទតាមេធាវីបាទលោកសំសុគន្ធលោកលើកឡើងថ្ងៃដដែលនេះថា ចៅក្រុមនៃសាលាដំបងរាជធានីភ្នំពេញនឹងកោះហៅនឹងនាំខ្លួនលោករងឈុនមកសួរចម្លើយសារជាថ្មីប៉ុន្តែមិនត្រូវបានកំណត់ពេលវេលាជាក់លាក់នៅឡើយនោះទេបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា